្តីមានកីឡាអន្តរជាតិពេលនេះពាក់ព័ន្ធខ្សែប្រយុទ្ធ Haaland និងខកខានជំនួបទល់នឹង Britain ក៏ប៉ុន្តែអ្នកចាត់ការបាននិយាយថារបួសមិនធ្ងន់ធ្ងរនោះទេក្លឹប Michael Manchester City នៅគ្មានវត្តមានកីឡាកររឹកបានក្របបាល់ច្រើនជាងគេ Ali Allen នៅពេលដែលពួកគេត្រូវប្រកួតទល់ជាមួយនឹងគូប្រជែង Brighton and Hove Albion នៅថ្ងៃប្រហ័សនេះបាទតាមសម្ដីរបស់អ្នកចាត់ការគណៈដែលក្រុមរបស់លោកកំពុងបន្តជំរុញឈ្មោះទៅរកការដណ្ដើមពានរង្វាន់ Premier League ជាលើកទី4ជាប់គ្នាផងដែរ Ali Allen មិនទាន់ជាសះស្បើយនៅឡើយទេសម្រាប់ការប្រកួតនៅថ្ងៃនេះវាមិនមែនជាការរបួសធ្ងន់ធ្ងរនោះទេប៉ុន្តែមិនទាន់អនុញ្ញាតឲ្យគាត់ចូលលេងនៅក្នុងការប្រកួតនេះឡើយនេះបើតាមសម្ដីរបស់អ្នកចាត់ការ Guardiola ដែលត្រូវបានចុះផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃទី25ខែមេសាឆ្នាំ2024ខ្សែប្រយុទ្ធរូបនេះក៏បានខកខានដល់ការប្រកួតពាក់កណ្ដាលផ្ដាច់ព្រាត់ FA Cup កាលពីថ្ងៃសៅរ៍ឈ្នះទៅលើក្លឹបតោឃីលឆេស៊ីដោយសាររងរបួសសាច់ដុំកំឡុងពេលប្រកួតវគ្គ8ក្រុមចុងក្រោយ UEFA Champions League ចាញ់ Real Madrid ដោយបាល់11ម៉ែត្រកាត់សេចក្តីគាត់ជម្រាបផងដែរថា Haaland គឺជាខ្សែប្រយុទ្ធដែលរកគ្រាប់បាល់បានច្រើនជាងគេរួមគ្នាក្នុងលីក Premier League ក្នុងរដូវកាលនេះជាមួយនឹងកីឡាករ Cole Palmer របស់ក្លឹប Chelsea ដែលរកបាន20គ្រាប់ដូចគ្នា